លោកណានាងជាទីមេត្រីបណ្ឌិតសភាចាររចន្ត្រាបតសាស្ត្រាចារ្យវិជ្ជាសាស្ត្រនយោបាយនៅជាទីប្រកាសផ្ទាល់សម្តេចធិបតីហ៊ុនម៉ាណែតបានលើកឡើងនៅក្នុងកម្មវិធី Fresh Talk កាលពីចុងសប្តាហ៍មុនថាសង្គ្រាមរវាងអ៊ីស្រាអែលនិងហាម៉ាស់អាចនឹងរ ዳ តទៅជាសង្គ្រាមធំប្រសិនបើសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលមិនទម្លាក់និភាពរងត្អឹងរបស់ខ្លួន សង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាប៉ាឡេស្ទីនអាចនឹងរីកធំពេញដំណំប្រចាំបព្វាប្រសិនជាសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលក៏ដូចជាក្រុមហាម៉ាផ្ទាល់មិនទម្លាក់ចោលភៀបរង្គតបិទរបស់ខ្លួននេះជាការលើកឡើងរបស់លោកបណ្ឌិតសភាចាររសចន្ទ្រាបុត្រសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនិងជាទីប្រឹក្សាផ្ទាល់របស់សម្ដេចធិបតីហ៊ុនម៉ាណែតដែលបានលើកឡើងនៅក្នុងកិច្ចពិភាក្សា Fresh Talk នាថ្ងៃសៅរ៍សប្តាហ៍មុនជាមួយគ្នានេះលោកបានបញ្បន្ថែមថានៅពេលដែលមានការទម្លាក់ចោលភៀបរង្គត បិទរបស់អាមេរិកនិងអ៊ីស្រាអែលនោះច្បាស់ណាស់បណ្ដាប្រទេសអារ៉ាប់ដែលគាំទ្រប៉ាឡេស្ទីនហើយនៅជំវិញអ៊ីស្រាអែលអាចនឹងមានការព្រួតគ្នាវាយបកទៅលើអ៊ីស្រាអែលហើយឈានទៅដល់ការបិទប្រេកជីកសួយអេទៀតនោះនោះអាមេរិកគឺជាអ្នកខាត់ធំលើសង្គ្រាមនេះហើយនឹងប៉ះពាល់ទៅដល់សេដ្ឋកិច្ចពិភពលោកទាំងមូលជាបន្តសូមទស្សនិកជនទស្សនានៅក្រុមសាដើមពីការលើកឡើងរបស់លោកបណ្ឌិតសភាចារស់ច័ន្ទត្របុត្រដូចតទៅសូមបាទជឿថាបញ្ហានេះដោះស្រាយស្ពងឲ្យវាទៅ ទើនៅលើសហរដ្ឋអាមេរិកទើនៅលើអ៊ីស្រាអែលដែលនៅរឹងមាំលើជំហររបស់ខ្លួននៃពីព្រោះរឿងទាំងអស់នេះបើសិនជានៅតែរឹងមាំខ្ញុំមកជឿថាអាចនឹងប្រទុះសង្គ្រាមធំពីព្រោះសពថ្ងៃនេះគឺថាមិនមែនតែអាមាសេដែលបាយអ៊ីស្រាអែលថ្ងៃមុនដោយអត់ដឹងខ្លួនហើយតែមានក្រុមប៉ាឡេស្ទីនច្រើនទៅទៀតដែលបានបាញ់រកកើតមកតាំងពីសេរីផងតាំងពីយេម៉ែនផងតាំងតែពីលីបង់ផងបាញ់រកកើតមកលើ មូលដ្ឋានតពអមេរិកក៏បាញ់មកលើអ៊ីស្រាអែលក៏បាញ់ហើយបើមិនជាប្រទេសអារ៉ាប់ទាំងអស់នោមគ្នាព្រួតមកវាយអ៊ីស្រាអែលព្រោះអ៊ីស្រាអែលតម្លេះឯងចាជំនាញហ្នឹងសត់តែជាប្រទេសអារ៉ាប់ចាបានហើយបើមិនជាវាយឲ្យអីស៊ីបាយទៅទៀតនៅក្នុងដឹងឲ្យបិទឡើងឲ្យវិញដែលជាព្រៃជីស៊ីអេទៀតអ្នកដែលខាតធំហ្នឹងគឺអឺរ៉ុបហើយនឹងសហរដ្ឋអាមេរិកពោះកឡៃនេះកឡៃចាញ់ចូលជំនាញទាំងអស់ហើយជាពិសេស ជាកលែងក្លៀងហៅថាអវ័យដែលជាប្រេងរបស់ពិភពលោកកលែងណាក៏វាប្រេងកលែងណាក៏មាន gas នឹងអញ្ចឹងបានថានេះដែរជាជារឿងដែលខ្ញុំបានឮឃើញប៉ុន្តែរឿងនេះហៅថាចចានេះនិយាយឃើញថាដូចជាពិបាកនៅក្នុងពេលហ្នឹងហើយកលែងមួយទៀតដែលយើងឃើញថាពិបាកក្នុងសម័យនេះគឺថាអ្នកទាំងអស់នេះក៏ដឹងដែរពិភពលោកសម័យគេអត់គ្រប់គ្រងទស្សនៈនិងគុណិតរបស់សហរដ្ឋអាមេរិកទេ អ្នកអត់គនត្រូអ៊ីស្រាអែលទេយើងយកតែអ្វីដែលជាការបោះឆ្នោតនៅអង្គការសហប្រជាជាតិយើងយកទាំងអស់នេះយើងមកមើលយើងឃើញអត់មានអ្នកណាគនត្រូទេសម្បីតែប្រជាពលរដ្ឋនៅអឺរ៉ុបហ្នឹងក៏ធ្វើបាតកម្មប្រឆាំងនិងរដ្ឋាភិបាលរបស់ខ្លួនដែរ